សជាតិទឹកផ្លែឈើស្រស់ពិតពិនរីករាយនឹងទឹកផ្លែឈើយកថ្មីរសជាតិក្រូន Active People's Microfinance ចាជោគគ្នាជាបន្តតាមរយៈកម្មវិធីផ្ទះលោកតាបាទហើយនៅក្នុងវគ្គនេះបងប្អូនបានជួបនឹងតារាចម្រៀងរបស់យើងផ្នែកសម័យគាត់នឹងលើកយកនៅបទចម្រៀងបែបញាក់បាទញាក់ឆាឆាឆាអញ្ចឹងញាក់ឆាឆាឆាញាក់មិនបងញាក់អាយើងដាក់តកមកធុងហើយមូអាមួយយើងញាក់ចេះអានេះញាក់ឆាឆាឆាយើងញាក់មានភ្លេងញាក់មានភ្លេងអូគេកលែងយកេះអញ្ចឹងហ៎អូខ្ញុំចូលចិត្តណាអើយអេចូលចិត្តរាំខ្ញុំមានថាអីបាទឥឡូវចាំរាំទៅពេលបន្តិចទៀតណាចាតែមុននឹងជួបនឹងតារាចម្រៀងបែបសម័យនោះគឺពីកម្មវិធីរបស់យើងក៏សូមអរគុណអ្នកដែលបានចូលរួមឧបត្ថម្ភ Active People Microfinance បាទនេះជាភាសាទឹកផ្លែឈើយោសយោសមានច្រើនរសជាតិហើយជាទឹកផ្លែឈើបែបធម្មជាតិដែលមានរសជាតិឈ្ងុយឆ្ងាញ់បំបាត់ការស្រេកទឹកជំនួយសុខភាពនិងជាទឹកផ្លែឈើដែលគ្មានសារជាតិកាបូននិងជាតិហ្គាសយោសជំរឿសពិតពីធម្មជាតិចាអរគុណអរលោកលោកស្រីនិងកញ្ញាដែលកំពុងទស្សនានៅកម្មវិធីផ្ទះលោកតានៅពេលនេះកម្មវិធីរបស់យើងខ្ញុំនឹងសូមជូននៅទស្សនីយភាពចាជាមួយនឹងតារាចម្រៀងក៏ដូចជាពិធីការនីនឹងជាតារាបង្ហាញមុខផងដែរនឹងបកស្រាយនៅបទចម្រៀងមួយបទដែលមានចំណងជើងថាឆ្នាំអូន31បាទដូច្នេះសូមអញ្ជើញអបអរសាទរការបកស្រាយបទចម្រៀងនិងទស្សនាកំសាន្តដោយកញ្ញាសូដានីតាដូចតទៅបាទសូមអញ្ជើញពីមុនគេដណ្ដឹងជាង100ដង100អ្នកទៅហើយតែខ្ញុំមិនព្រមដល់ពេលឥឡូវហោះពេលអស់ឆ្នាំនេះឆ្នាំអូន31ហើយណែមានងៀងណាឡើយគេតន់ដឹងខឹងម៉ែខឹងអើក៏មិនត្រូវខឹងគ្មានគេតន់ដឹងតើខឹងនាងណាមិនខឹងខឹងទៅវិញមិនតន់ដល់គូស្ដាយណាស់កាខ្ញុំឆ្នាំ16ណែគេមកញញុយដណ្ដឹងហើយណាស់តែខ្ញុំមិនតន់ចាំមកដេញឡើយម៉ែអើប្រមហើយតែខ្ញុំប្រមក៏ប្រកាច់ទាំងទឹកណែផងព្រមមច្ចារីអីលើដល់ពេលនឹកចង់បានប្រៃណេះចង់រៃឆ្នាំនេះ31ខ្ញុំតែតែទ្រាំទីពឹកខ្លួនមួយទីពឹកខ្លួនមួយចាំបើកូប្រែកូប្រែក្មេងឬយ៉ាងណាជុំហុកផ្លាយស្ងាត់ហើយខ្ញុំឆ្នាំនេះឆ្នាំអូន31ហើយណាដល់គូស្ដាយណាស់កាលខ្ញុំឆ្នាំ16នេះគេមកញញយដណ្ដឹងហើយណាស់តែខ្ញុំមិនទាន់ចង់បាប់ដៃឡើយម៉ែអើប្រមហើយតែខ្ញុំប្រុសកាលប្រកាច់ទាំងទឹកភ្នែកផោះស្ដាយកំរងព្រំមច្ចារីអីលែងតបេអ្នកចង់មកប្តីណេះចង់រៃឆ្នាំនេះ31ខ្ញុំតែតែទ្រាំទីពេលខ្លួនមួយទីពឹងខ្លួនមួយចា
จุ้งหกปลายสะพานยมจ้าอกุญแจบอกคนสดานิตาบันตรมตะเจียพิธีการณีเต้จีดาราจำเรียงบ้านจ้าดารามหายมดนักดาราสัมภาษณ์บ้านจ้านักความมวยติดกับไพร์ดารามวยติดบ้าดาราสัจซอจ้าสัจซอละออกใจบอกคนเรายังแทมทอยระบายระบายติงตัวจำใบสบายดีดีไอ้บอกคนสดานิตาไอ้บอกโอนหนึ่งชูบการพิธีเจ้าตาในแวกราวจิตบันทอพิสมระតាមពេលវេលាដែលយើងបានសន្យាកម្មវគ្គមុនចា៎បាទនៅក្នុងវគ្គនេះយើងជួបនឹងទម្រង់បុរាណវិញម្ដងណាក៏សូមអរគុណអ្នកដែលបានចូលរួមឧបត្ថម្ភ Active People Microfinance បាទនេះជាភាសាទឹកផ្លែឈើយោសយោសមានច្រើនរសជាតិហើយជាទឹកផ្លែឈើបែបធម្មជាតិដែលមានរសជាតិឈ្ងុយឆ្ងាញ់បំបត្តិការស្រេកទឹកជំនួយសុខភាពនិងជាទឹកផ្លែឈើដែលគ្មានសារជាតិកាបូននិងជាតិហ្គាសយោសជំរឿសពិតពីធម្មជាតិចា៎ជាបន្តសូមអញ្ជើញជួបជាមួយនឹងកញ្ញាសិនសុភីនិងបកស្រាយនិមត្តចម្រៀងមួយបាត់ដែលមានចំណងជើងថាកោពតស្នឹងចា៎សូមអញ្ជើញទស្សនាដូចតទៅវិមានប្រាសាទសាងសាត់ពីចិនចំឡាក់អើយប្រណិតបាំងបិណ្ឌបាយអូកំពូលស្រួញស្រងខ្លងវល់អូជើងក្រំសឹងថ្មសសសឹងត្រឹងខ្ញុំអញទៀន5ប្រចាំក្រុងប្រណបាទប្រានក្រាបអុកទឹកធ្វើបនរៀងបាមព្រះធម៌ជាគ្រឹងធ្វើខ្លួនជាមនុស្សបរិសុទ្ធខ្លាសាងនៅរបងរមៀងដំរីជីងស្រាំងលើដីសាងផ្លូវសាសួរមកបាទល្អណាស់ឥឡូវស្អាតទេវបុត្រទេវបុត្រហ៎ចាហ្នឹងទេវបុត្រដែរតានោះឥឡូវនេះសេះសហោះអរួយទេវបុត្រខាងណាអូសេះសវិញចាំទុកខ្ញុំជីហ្នឹងទៅបានទៅទាំងពីរបាទឥឡូវគេមានអីបង្ហាញជូន
ចាមានអីបង្ហាញច្រៀងហើយហើយច្រៀងរួចហើយអូក្រោយចានៅវគ្គក្រោយរឿងកំ pleng ចាអញ្ចឹងអស់លោកលោកស្រីអ្នកកញ្ញាសូមកំ pleng រងចាំតាមដាននៅវគ្គក្រោយដែលជាវគ្គបញ្ចប់នៃកម្មវិធីផ្ទះលោកតាស្រាប់ពេលនេះកម្មវិធីសូមអនុញ្ញាតសម្រាប់មួយផ្លែសិនចា